បាទសួស្តីប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសប្រិយមិត្តដែលនិយមតាមដាននិងផ្សងសំណាងឆ្នោតយួនបាទសូមស្វាគមន៍មកកាន់ Channel ផ្សារឆ្នោត788របស់ពួកយើងសារជាថ្មីម្ដងទៀតហើយបាទបាទជួបគ្នាជាមួយ admin នៅថ្ងៃនេះគឺត្រូវនៅថ្ងៃទី28ខែកក្កដាឆ្នាំ2026បាទពុកម៉ែបងប្អូននឹងទេថាថ្ងៃនេះ admin មានលេខល្អល្អមែនតើហើយក៏បានសម្រិតសម្បាំងដើម្បីនាំយកនៅក្របលេខពិសេសពិសេសដែលមានសង្ឃឹមខ្ពស់មកចែកជូនបងប្អូនយកទៅផ្សងសំណាងហើយលៀបហើយជ័យហើយលុយចូលហោប៉ៅទាំងអស់គ្នាបាទប៉ុន្តែមុននឹង admin ទម្លាយលេខតម្រុយសម្រាប់ថ្ងៃនេះ admin សូមចិត្តម្នាក់មួយបន្តិចបានទេសូមជួយចុចប៊ូតុង Subscribe ម្នាក់មួយព្រមទាំងចុច Like និង Comment ពាក្យថាហេងហេង168នៅខាងក្រោមវីដេអូនេះម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដ៏ធំធេងសម្រាប់ admin ក្នុងការខំប្រឹងរកលេខល្អៗលេខឈុតឈុតមកចែកជូនបងប្អូនយកទៅផ្សងសំណាងដែលឥតគិតថ្លៃជារៀងរាល់ថ្ងៃបាទហើយការចុច Subscribe នេះដែរក៏ដើម្បីឲ្យពុកម៉ែបងប្អូនអាចទទួលបាននៅវីដេអូតម្រុយឆ្នោតមុនគេនិងបង្កើនឱកាសហេងមុនគេជារៀងរាល់ថ្ងៃពុកម៉ែបងប្អូនបាទឥឡូវនេះបើចុចរួចរាល់ហើយកុំឲ្យខាតពេលយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាបាទបងប្អូនចំពោះលេខត្រេងពីរខ្ទង់ដែល admin បានសម្រាំងទុកយ៉ាងស្អាតសម្រាប់ថ្ងៃនេះរួមមានខ្ទង់ទី1គឺលេខ44ខ្ទង់ទី2គឺលេខ93ខ្ទង់ទី3គឺលេខ85និងខ្ទង់ចុងក្រោយគឺលេខ56បាទលេខត្រេងពីរខ្ទង់ទាំង4គ្រាប់នេះពុកម៉ែបងប្អូនកុំភ្លេចលេងគុណត្រឡប់ឬលេងឡើងមកលេខចុះមកលេខផងពុកម៉ែបងប្អូនបាទចំណែកឯឆ្នោត3ខ្ទង់វិញម្ដងដែលជាលេខធំលេខបុកប៉ុបងប្អូនអាចយកទៅលេងគុណបានគឺមានលេខ917គុណនិងលេខ362គុណបាទរីឯបងប្អូនដែលចូលចិត្តលេងលេខអុកខ្ទង់ដើម្បីការពារនិងធានាសុវត្ថិភាពខ្ពស់ថ្ងៃនេះ admin សូមណែនាំឲ្យអូសពីរខ្ទង់គឺអូសខ្ទង់80និងអូសខ្ទង់50បាទកុំឲ្យបងប្អូនមានការភ័ន្តច្រឡំឬក៏មិនទាន់ admin សូមបញ្ជាក់និងរំលឹកក្របសំណាងទាំងអស់នេះជូនម្ដងទៀតក្របត្រែង2ខ្ទង់44 93 85និង56ក្របត្រែង3ខ្ទង់489គុណនិង853គុណលេខអុសខ្ទង់សូមអុសខ្ទង់80និងអុសខ្ទង់50បាទបងប្អូនអាចកត់ទុកឥឡូវនេះបានលេខទាំងនេះមានសង្ឃឹមខ្ពស់មែនទែនសម្រាប់ថ្ងៃទី28នេះបាទឥឡូវនេះម៉ោងវេលានៃការចែករំលែកតម្រុយឆ្នោតយួនឆ្នោតយួនពី Channel ផ្សារឆ្នោត788បានឈានមកដល់ទីបញ្ចប់ហើយជាចុងក្រោយ admin សូមលើកហត្ថបួងសួងជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាហើយមានសំណាងល្អហេងហេងទទួលបានលាភជ័យត្រូវទាំងលេខធំត្រូវទាំងលេខតូចចូលកប់ហោប៉ៅគ្រប់គ្នាបាទសូមជម្រាបលានិងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតជាមួយ admin ដដែលសំណាងល្អទាំងអស់គ្នាណាbye bye.